ខ្ញុំ ਨੇ ខ្ញុំ ਸਿਲਾ ថ្ងៃនេះ ព័ត៌មានជូនដល់ អ្នកគ្នា សារជាថ្មី ហើយ អ្វី ដែល គួរ ចាក់អារម្មណ៍ បំផុត នោះ គឺ ជា ខ្ញុំ បាន មាន របស់ មួយ ដែល ថ្មី ហើយ អ្នក ទាំងអស់ គ្នា ក៏ ជា ចាក់អារម្មណ៍ ហើយ សម្រាប់ អ្នក ដែល រស់ នៅ ក្នុង បរិយ ហើយ ខ្ញុំ ទុកថា អ្នក ទាំងអស់ គ្នា ក៏ ជា មាន ផល វិបាក ដូច ណា សោះ ថ្ងៃ គឺ យើង ត្រូវការ ធ្វើ ការងារ ប៉ុន្តែ ប្រព័ន្ធ ទូរស័ព្ទ បែរ ជា អត់ មាន ប៉ះ មាន សេវា ដូច ណា ខ្ញុំ មាន របស់ ដែល ថ្មី ចង់ ឲ្យ អ្នក ទាំងអស់ គឺ ការ ប៉ ដើម្បី ឆក់ យក សាម សេវា ពី ខាង ក្រៅ ដើម្បី ចូល ក្នុង ផ្ទះ ឥឡូវ នេះ ខ្ញុំ សូម ឲ្យ អ្នក ទាំងអស់ លើក ទៅ តោះ Let's go ឧបករណ៍ដែលត្រូវប្រើប្រាស់រួមមានបង្កាប់ម៉ែត្រឬបន្ទាត់ដូមីណូ2គូកន្ត្រៃដៃព្យួរសម្លៀកបំពាក់និងខ្សែកែវបន្ទាប់មកទៀតយើងត្រូវពត់ដៃព្យួរសម្លៀកបំពាក់ឲ្យត្រង់ងាយស្រួលក្នុងការធ្វើឧបករណ៍នេះmm
ោកបានព្រះសាយើងឃើញទាំងអស់គ្នានៅពេលដែលដាក់មានគឺឡើងសេវា4កោ